បាទសួស្តីបងប្អូនទាំងអស់គ្នាបាទវិញជួបគ្នាសាធិថ្មីបងប្អូននៅក្នុងវីដេអូនេះណែនាំនៅ Toyota Rav4 មួយគ្រឿងទៀតបាទ Toyota Rav4 L តែម្ដង L ពេញមានតែ L គឺវាស្អាតតែម្ដងវាពេញសំណុំបើយើងគិតថា fifth one គិតទៅថាវា full អូខេ Rav4 Rav4 L01 បងប្អូនណា Rav4 L01 ផ្លាកលេខភ្នំពេញ2479បងប្អូនណាមាត់ឡាននឹងគឺស្អាតមែនទែនបងប្អូនទាំងក្នុងទាំងក្រៅគឺថាភ្លឹងតែម្ដងអត់មានកន្លែងតោះទេបាទអត់មានកន្លែងតោះទេនិយាយដល់ Ray 4គឺវាសាមញ្ញបងប្អូនឡានជាប្រភេទឡានសាមញ្ញតែធន់គ្រាន់បើប្រៀបធៀបព្រោះវាជាប្រភេទ Toyota ណាបាទឡានគឺថានៅដៃនៅជើងគឺថានៅមកកំភ្លេតែម្ដងបាទលេខកូដជាងលេខកូដអីគឺថាមកកញ្ចក់អីគឺមកជាប់ណាកង់ថ្មី4គ្រាប់បងប្អូនម៉ាស៊ីនវាគឺក៏ស្អាតដែរបងប្អូនគ្រាន់តែម៉ាស៊ីននេះគឺអាចបានបាញ់ទឹកលាងទឹកបាញ់លាងទឹកអីទេណាបងប្អូនណាថតមកទៅដិតទាំងដីអញ្ចឹងតែម្ដងណាចាស់គេថតឲ្យមកគឺអញ្ចឹងតែម៉ាស៊ីននេះគឺដំណើរការស្រួលទេណាបងប្អូនណាដំណើរការស្រួលទេគ្រាន់តែមិនបានលាងទឹកថ្នាំអីបងប្អូនអត់មានប៉ះមានពេលទេគឺទៅបែរទៅថ្នាំមិនរបកបងប្អូនណាទុកថ្នាំជុំមិនរបកបងណាថ្ងៃអញ្ចឹងជាងឆ្វេងស្ដាប់នេះគឺថាស្អាតអត់មានរឿងប៉ះរឿងអីទេអត់មានប្រវត្តិប៉ះពីគ្នាទេឡាននេះណាបាទអញ្ចឹងធានាតឡានស្អាតតែម្ដងជូនបងប្អូនណាបងប្អូននៅបងប្អូនដែលមានបំណងចង់បានឡានទៅប្រើប្រាស់អាចទៅអ្នកតំណងតាមលេខទូរស័ព្ទក៏បានបាទចំពោះតម្លៃវិញគឺម្ចាស់គេកាត់8850បាទតម្លៃចោះចាក់បានណាបងប្អូនតម្លៃចោះចាក់បានបាទអរគុណច្រើនបងប្អូនដែលបានចូលមកទស្សនានៅក្នុងវីដេអូនេះហើយសូមបងប្អូនជួយ like ផងសម្រាប់អ្នកដែលមិនទាន់មក subscribe សូមជួយ subscribe នៅ channel ផងដើម្បីទទួលបានវីដេអូថ្មីៗទៅក្នុងឡានលក់ប្រចាំថ្ងៃបាទអរគុណច្រើនជម្រាបលាជួបគ្នាក្នុងវីដេអូក្រោយ